សៀមរាបជាខេត្តមួយដែលស្ថិតនៅភាគខាងជើងនៃប្រទេសកម្ពុជា និងមានចម្ងាយ312គីឡូម៉ែត្រពីរាជធានីភ្នំពេញដោយធ្វើដំណើរតាមផ្លូវជាតិលេខ6។ ខេត្តនេះមិនត្រឹមតែជាទឹកដីប្រវត្តិសាស្ត្រអរិយធម៌វប្បធម៌ខេត្តសៀមរាបក៏មានតំបន់ទេសចរណ៍កម្សាន្តជាច្រើនផ្សេងទៀតផងដែរ។ ខាងក្រោមនេះជាកន្លែងកម្សាន្តដែលមានភាពទាក់ទាញខ្លាំងចំនួន10នៅក្នុងខេត្តសៀមរាប។ ទី1រមណីយដ្ឋានទឹកធ្លាក់ក្បាលស្ពាន។ រមណីយដ្ឋានទឹកធ្លាក់ក្បាលស្ពានត្រូវបានគេស្គាល់ថាជាជ្រលងនៃលិង្គ1000ដែលមានចម្លាក់ធ្វើអំពីថ្មនៅជុំវិញស្ទឹងក្បាលស្ពាន។ ទឹកដែលហូរនៅទីនោះជាប្រភពនៃការចម្រុងចម្រើននិងត្រជាក់ត្រជុំ ហើយម្យ៉ាងទៀតគឺយកទៅប្រើក្នុងវិស័យកសិកម្ម។